잘하는 니? 마산지 친해. 마산지 애들. 마산지 친해. 미금 로반 친해 써. 디헌다 그 친해 하면은. 나 안낫 디 프람니. 그좀 소와이 빠닥 때문에 롱. กาสัญญาของខ្ញុំគឺសូមលើកឡើងនៅចំណុចខ្លះៗពីណាសេះសបជាណាមើលបជាមកសបជាណាសោះណាអឺគោលការណ៍ទី1គឺខ្ញុំបាទគឺចង់ជម្រាបបងប្អូនប្រជាពលរដ្ឋយើងក្នុងអាណត្តិទី5យ៉ាងនេះអំពីការឧបត្ថម្ភចាស់ចាស់ ចាប់ពីអាយុ65ឆ្នាំឡើងទៅគឺក្របបប្រឆាំងយើងខ្ញុំនេះជូនចាស់ចាស់ចំនួន40000ដែលមិនបាច់ធ្វើការដេកស៊ីឲ្យលើឈាមងាប់បងណាអត់សុទ្ធតែដល់អត់សុទ្ធណាជូន40000នេះជាគោលការណ៍របស់ក្របបយើងណាអត់ទេដៃអចាចាដែលចាត់ទុកថាខ្ញុំនឹងមិនសូវយល់ទេប៉ុន្តែមានកូនកូនចៅចៅខ្ញុំនៅខាងក្រោយគាត់ជានិស្សិត ណ៎ឥឡូវឲ្យគាត់ឆ្លើយនឹងសំណួរឲ្យចង់ដឹងថាពីការដែលលោកឲ្យ40000នឹងយ៉ាងម៉េចយ៉ាងម៉េចអីដេកស៊ីឲ្យលើកឈាមងាប់នឹងអានឹងតាមយោបល់កូនកូនតើក្មួយក្មួយយល់យ៉ាងណាសូមជឿមានប្រសាសន៍មួយណែនេះសូមសូមសូមអ្នកមានយោបល់នឹងរៀនកម្រិតបាក់ធាត់ដល់ណាដែរបាទជានិស្សិតសិតមហាវិទ្យាល័យមិនយល់ធ្វើបាក់ធំមកបាទបងពូក្មេងហ្នឹងកូនក្មេងទៅអសិស្សសូមជឿសូមជឿអត់ជឿជឿជឿបាទជឿ យោនិសិតមកទៀតយ៉ាប់អើយបាទជំរាបសួរលោកពូបាទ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 តាមការឃោសនារបស់លោកពូកាលពីឆ្នាំមុនបាទខំប្រឹក្សាខំសង្កាត់ណាបាទលោកពូបានជំរាបជូនថាចំពោះមនុស្សចាស់ដែលមានអាយុចាប់ពី 65 ឆ្នាំឡើងទៅគឺទទួលការឧបត្ថម្ភ40000ក្នុងមួយខែបាទស្មើនឹងដប់ដុល្លារអញ្ចឹងបើតាម ជំរឿនឆ្នាំ 2008 ខ្ញុំសិក្សាទៅណានៅក្នុងឆ្នាំ 2013 ហ្នឹងគឺមានប្រជាជនដែលអាយុ 65 ឆ្នាំឡើងទៅហ្នឹងគឺរហូតដល់បាទមួយលានអ្នកណោះបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបើសរុបជាថវិកាប្រមាណទៅជា 120 លានដុល្លារអាមេរិកក្នុងមួយឆ្នាំក្នុងមួយឆ្នាំឃើញថាច្រើនមែនតើនេះវាលើសអំពីប្រាក់ដែលរដ្ឋចំណាយណាអញ្ចឹងចំពោះលោកពូផ្ទាល់បានថវិកាណាទៅចំណាយទៅលើបងប្អូនដូចជាកុមារកំព្រាបាទបងប្អូនមន្ត្រីរាជការជនពិការនិងបងប្អូនយុវនីតិសម្បទា ក៏ដូចជាបងប្អូនកងកម្លាំងហើយនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធចង់សួរថាតើខាងលពូបានថវិកាទាំងអស់នឹងមកពីណាដែរបាទខ្ញុំសូមអស់យោបល់បាទសួរនេះគឺចំចំណុចរសើបទៀតហើយសូមជម្រាបថាហេតុអីបានរដ្ឋាភិបាលបង្កើតសាលារៀនច្រើនម្លេះធ្វើឲ្យក្មេងចូលរៀនសិក្សាចេះដឹងច្រើន ឡងមកចឹងបងមកវិញគឺថាយើងអោយយើងវិលហ្មងខ្ញុំសូមជម្រាបដល់បងប្អូនដែលជានិស្សិតកម្រិតថ្នាក់ពូបើចង់បានថាវិការហ្នឹងគណៈបកយើងនឹងកំចាត់អំពើពុករលួយខ្វល់មានរលួយខ្វល់គឺកំចាត់បានអំពើពុករលួយថាវិការទាំងនោះក្នុងមួយឆ្នាំ មួយពាន់400លានដុល្លារហើយយើងចំណាយអស់ថា800លាននេះសម្រាប់ចាស់ចាស់ដេកស៊ីឆ្លើឈាមកម្មកោចំណាយថវិកាលើប្រាក់ខែសល់មកមួយរយលានទៀតដើម្បីអភិវឌ្ឍហេដ្ឋារចនានេះបើគណៈបកយើងឆ្នះឆ្នោតបើសិនទេ បើសិនយើងឆ្នះឆ្នោតនេះថាវិការមានថាវិការមានមិនអត់ទេបើសិនជាគណៈបកយើងឈ្នះឆ្នោតនឹងចំណាយអត់មានសំចៃ800លានគឺចំណាយសម្រាប់ចាស់ចាស់ចាយលេងដេកលេងញ៉ៃស៊ីលេងបាទសុំទោសលោកពូលោកពូមិនថា 800លានប៉ុន្តែបើតាមការសិក្សារបស់ខ្ញុំទៅឃើញថាប្រជាជនអាយុលើសពី 65 ឆ្នាំនឹងមានដល់ទៅ1លាននាក់អញ្ចឹងសរុបជាទឹកប្រាក់គឺ120លានអញ្ចឹងលោកពូបានទូលលេខមកពីខាងណាដែរ 800 លានសូមលោកពូជួយបញ្ជាក់បកស្រាយឲ្យបងប្អូនយើងទាំងអស់គ្នាគាត់ដឹងនៅទីនេះផងហ្នឹងបានត្រឹមត្រូវ
ចំណុចរសើបរបស់គណៈបកយើងទៀតហើយសូមជម្រាបចេះខ្ញុំប្រាប់ថាខ្ញុំឈ្នះសិនតើបើសិនជាខ្ញុំឈ្នះសិនបើសិនបើសិនជាឈ្នះបាទខ្ញុំនឹងលៃលោកតាមនឹងដូចអ្នកដេកយោសពរឹបអូនេះយកមកឲ្យប្រជាពលក្រណាអ្នកមានអូយកពីអ្នកមានមកឲ្យអ្នកក្រតែចុះអ្នកមានគេសុកចិត្តដែរអូនស្ងៀមអ្នកជិះម៉ូតូធុនមានមតិឲ្យសុំមានមតិហ្មងអ្នកមានម៉ូតូអ្នកមានឡានរឹបអូយកមកឲ្យអ្នកក្រឲ្យស្មើភាពគ្នាសុំមានយោបល់បានទេបាទសុំងើបឈរឡើងអើលោកនិយាយថាយកពីអ្នកមានទៅចែកឲ្យអ្នកក្រតាមទៅបើអញ្ចឹងលោកប្រហែលជាវិលទៅរកសម័យប៉ុលពតទៀតហើយមើលទៅអូយកុំជែកលោកប៉ុលពតក្រៅហាយលោកអើយកុំងក់បានក៏អើយនោះមកជិះជិះទៅយកទៅជិះជំនាល់ជិះជំនាល់មកជិះជិះគេកុំជែកលោកប៉ុលឡាប់ម៉ែអើយយើងហ្នឹងហើយងប់អលីងហ្មងបាទហើយចំណុចមួយទៀតដែលខ្ញុំចង់និយាយជាចំណុចមួយដែលរសើបទៀតហើយគឺមានវត្តរបស់កម្មកកម្មការនីសពថ្ងៃនេះនយោជិតនយោជុកនយោជិតនយោជុកនយោជុកចិត្តនយោជុកនិយាយត្រូវផងហ្នឹងគឺកម្រិតទៀតណាសពថ្ងៃគ្នាធ្វើការសពថ្ងៃប្រាក់មានវត្តទៀតសឹងតែក្រោមកណ្ដាសញ្ញា00ហូបក៏មិនក្រន់ទៅទៀតកំឡាំងពុកបាក់ខ្សោយតាំងពីផ្លូវភេទនេះមិនតកតុងអីនោះវិញមែននេះអញអត់បានឡើយខ្សោយណាខ្សោយកំឡាំងដូច្នេះហើយគណៈបកយើងខ្ញុំបើសិនជាឈ្នះខ្ញុំនឹងសន្យាថាឧបត្ថម្ភកម្មកនយោជុកនយោអីយោជុកយោជុកចំនួន150ដុល្លារក្នុងមួយខែសម្រាប់កម្មករបាទចំណុចល្អចឹងអត់ព្រមចាដៃអូក្មួយមានច្បល់ហ៎អូអូអើសំសួរក្មួយស្រីខាងណាខ្ញុំនិស្សិតឆ្នាំទី3អូនិស្សិតទេចាមិនអត់មានអ្នកណាមានខាងបឋមមកឡានេះបតីអីអត់មានអូនេះបតីអត់ទេអត់សុំជួយបាទ3ជាងហើយចាអើមិនខ្ញុំលើពូនិយាយរឿងថាឡើងប្រាក់ខែដល់150លើខ្ញុំចាថាពួកយើងឃើញចំនួនលុយច្រើនអញ្ចឹងគឺពួកយើងសុខចិត្តមានតែយើងអាចចំណាយបានច្រើនបានសុខច្រើនប៉ុន្តែបើតាមខ្ញុំដឹងឥឡូវហ្នឹងមានអ្នកប្រាក់ខែបានប៉ុណ្្នឹងហើយហើយប្រាក់ខែទាបបំផុតក៏80ដុល្លារដែរអញ្ចឹងគាត់អាចចំណាយបានជាទូទៅសម្រាប់ផ្គត់ផ្គង់ជីវភាពគឺគ្រាន់បើហើយក៏មានអ្នកបានច្រើនអញ្ចឹងហ្នឹងដែរដូចជាមេជាងអីគាត់ឡើងដល់200ជាងអីហ៎ហើយធំយ៉ាងនឹងទៀតអាចឡើងដល់500ហើយបើតាមខ្ញុំជីកទៅកំពង់សោមអីកាត់កោះកុងអីឃើញកន្លែងតំបន់សេដ្ឋកិច្ចពិសេសហ្នឹងឃើញគាត់ដាក់អាផ្លាក់ជ្រើសបុគ្គលិកហ្មងណាគាត់ដាក់ប្រាក់ខែពី150ដល់130ដល់150ចំណេញថាដូចមានតម្លើងអីហងប្រាក់ខែដែរតាពូប៉ុន្តែពូ80ដុល្លារហ្នឹងតាមខ្ញុំដឹងគឺជាប្រាក់គោលទេអញ្ចឹងគាត់នៅមានថែមថ្លៃធ្វើដំណើរថ្លៃបាយហើយថ្លៃគាត់ធ្វើការក្រៅម៉ោងគាត់អាចឡើងដល់ 150% នៃប្រាក់បៀវត្សរបស់គាត់ហើយបើសិនជាគាត់ធ្វើថ្ងៃឈប់សម្រាកទៀតអាចឡើងដល់ 200% ចំណេញថាវាលើសនឹង80នឹងទៀតវាឡើងដល់ 150 ជាងលើសនឹងទៀតហើយបើតាមខ្ញុំដឹងទៀតបើពូនិយាយថាប្រាក់កែគោ 150 ចុះនាំដល់ពូថែមអីទៀតទៅវាឡើងចូលជិត 200 300អីហ្នឹងអញ្ចឹងនយោជកហ្នឹងគាត់មានលុយណាទៅឲ្យកម្មករគាត់ទៅហើយឥឡូវសំនឹងទីផ្សារសេរីទៀតអញ្ចឹងមានអ្នកវិនិយោគណាគេចូលមកស្រុកខ្មែរបើសិនជានៅភូមិមីអីប្រជាជនគេច្រើនជាងយើងដល់500លានអ្នកនោះហ្នឹងអញ្ចឹងគេរត់ទៅភូមិមីទៅប្រទេសណាផ្សេងដែលអន់ជាងយើងហើយដើម្បីចង់បានកម្មករច្រើនអញ្ចឹងសួរថាអ្នកទាំងអស់គ្នាហ្នឹងមិនអត់មានការងារធ្វើហើយពួកខ្ញុំចេញទៅខ្ញុំធ្វើអីយើងចង់ជួយពូបកស្រាយហ្នឹងខ្ញុំអត់សូវយល់ឡើយហ្នឹងតែខ្ញុំនិយាយចំណុចរសើបតាំងពីមុនមកហ្នឹងគឺចេះកំចាត់អំពើពុករលួយលុយដែលបាត់ក្នុងអំពើពុករលួយក្នុងមួយឆ្នាំ1400លាននេះណូត្រង់ហ្នឹងឯងខ្ញុំយកលុយថវិកានោះទៅឧបត្ថម្ភកម្មករនឹងចាស់រីនោះចាស់ចរីនយោជុកនយោជុកបាទបាទបាទអញ្ជើញបងជើញបាទបងអញ្ជើញបងណា
សួរពូខ្ញុំសូមសួរលោកពូសំណួរថាលោកពូយកលុយកម្ចាត់ពីអំពើពុករលួយដើម្បីទៅបើកជូនកម្មករនៅក្នុងរោងចក្រតែខ្ញុំសូមសួរលោកពូថាកម្មករដែលនៅក្នុងរោងចក្រគឺនិយោជកអ្នកបើកលុយសម្រាប់ប្រាក់ខែគាត់ឬក៏លោកពូអ្នកបើកជូនគាត់តើបាទចំណុចទាំងនេះគឺខ្ញុំបានជម្រាបអពុកគេជួយគាត់ជួយអើការអំពើពុកលួយនឹងមិនទៅយកលួយពីគេចាប់តកែហ្នឹងហ្មងចាប់តកែហ្នឹងហ្មងបាទច្បាច់កតកែហ្នឹងឲ្យលានដាធ្លែហ្មងគឺយកលួយនេះដើម្បីបើកឲ្យកម្មករកម្មការនារីហ្នឹងហ្មងបាទត្រូវហើយត្រង់បើយើងគៀបសកាត់ខ្លាំងទៅកម្មករវាមិនរត់ចេញអស់ហ៎គៀបតកែតកែបាទតកែតឹងហូតចោលអស់កូនចៅហូតចោលអស់ហ៎វិនិយោគតកែវិនិយោគគេមិនរត់ទៅប្រទេសផ្សេងសូម្បីតែគណៈបាក់ខ្ញុំនេះណ៎ចេញបដាបដានេះប្រយប្រយនេះអូ20នេះទៅនិយាយអានឹងទៅអីឆ្ងល់ដែរអុយនេះគេទៅនិយាយអាគេមិនដឹងអូគេដឹងអស់បាទហើយចំណុចមួយទៀតដែលគឺបាទនិយាយមិននេះគឺការសំទុះអឺមានយោបល់អីចង់សំណើសុំអីទេបាទបាទសុំជួយជួយមួយនេះសត្វទៀតអ่ะសត្វទៀតនៅសត្វទៀតអឺខ្ញុំកូនពូសាន់ម៉ៅបាទអឺហើយអឺខ្ញុំចង់សួរមួយលោកពូពុកទៅកូនបងមកបាទអឺខ្ញុំចង់សួរមួយលោកពូថាលោកពូនឹងជួយកំចាត់អំពើពុករលួយប៉ុន្តែអង្ការពុកខ្ញុំគាត់ប្រាប់ថាអង្ការពូធ្វើជាមេឃុំសង្កាត់មេឃុំសង្កាត់កាលឆ្នាំ8ជាងណាលោកពូបានកັບគេអង្គដែលត្រៀមចែកឲ្យប្រជាជនហ្នឹងដើម្បីលក់យកលុយខ្លួនឯងហើយលោកពូចុះបើលោកពូចង់កំចាត់អំពើពុករលួយរបស់ប្រទេសមួយតម្រាំតែខ្លួនលោកពូផងលោកពូនៅពុករលួយខ្លួនឯងផងតែលោកពូអាចគ្រប់គ្រងប្រទេសមួយមិនបានតែលោកពូខ្ញុំសួរឯកសារតាំងពីឆ្នាំ80ទៅចាំទៀតណចាំច្បាស់ចាំច្បាស់ព្រោះធ្វើការក្នុងនោះជាមួយគ្នាហ្នឹងចាំយេវាអាចទៅដឹងអូនកុំនិយាយបោះទួយម្ដងខ្ញុំបាទកុំនិយាយអារឿងមិនបានការនេះគឺតែគេដឹងអស់ហ្នឹងមិនបានការកុំនិយាយអាពាក្យអពមង្គលបើអញ្ចឹងត្រូវចាប់ខ្លួនឯងសិនមែនទេស៊ីមកខ្លួនឯងពុកលួយដែរលួយអង្គណែសុំស្ងាត់សុំសាររបៀបរយបាទបាទឥឡូវសុំយាយចាស់ចាស់ដែលងងងសុំឡើងមកមានយោបល់ខ្លះមកសុំយោបល់មកកុំផានិស្សិតខ្លះហ្នឹងនិស្សិតគឺជាចាប់តៃនិស្សិតមកភ្ជុញពេកហ៎បាទណាហើយវិទ្យានេះគឺហាមផ្ដាច់កុំភ្ជុញខ្ញុំនិយាយតែប្រហែលគឺស្ដាប់ទាំងអស់បាទស្ដាប់ទៅអបាទណែមានបាទសុំជួយឡើងជិះមីក្រូមកគ្រូណែឆ្លងកាត់បាទអរគុណខ្ញុំមីក្រូខ្ញុំមានមីក្រូមើលមកមីក្រូហើយមកមីក្រូហើយបាទណែខ្ញុំស្ដាប់ណែមួយថ្ងៃហើយបាទឃើញថាមានច្បល់ថាចាំឈ្នះសិនបាទចាំឲ្យសាកមើលសិនឥឡូវមិនទាន់បានផងនឹងយកលុយតាមវិធីណាសាកសិនមិនថាអញ្ចឹងហ៎នឹងឲ្យឈ្នះសិនបាទនឹងឥឡូវខ្ញុំក៏មិនជំទាស់ដែរខ្ញុំអឲ្យដល់បានច្រើនអញ្ចឹងទេនេះថាឲ្យសាកសិនបាទឲ្យសាកសិនដូចអាគុយអញ្ចឹងតែកាន់ភ្លើងសាករកកាន់ភ្លើងពេញសិនបានមានបាទខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋយើងគិតអញ្ចេះឧទាហរណ៍ថាឥឡូវលោកខាងលោកមានប្រសាសន៍ក៏មានប្រសាសន៍ដែរណាបាទអបមាថាសាកសិនអញ្ចឹងឲ្យឈ្នះសិនសាកសិនអបមាថាឥឡូវក្នុងភូមិយើងបងប្អូនជួយស្ដាប់គ្នាណាក្នុងភូមិយើងស្រាប់អ្នកយឺឿននឹងគាត់មានកូនកំមុំមួយបាទហើយកំឡោះម្នាក់នៅក្នុងភូមិបាទគាត់មានស្រែមានចម្ការគាត់នឹងគាត់ត្រូវការគាត់ស្រឡាញ់កូនយឺឿនខ្លាំងណាប៉ុន្តែគាត់មានលុយដណ្ដឹងនឹងប្រហែលជា1000ឬ2000ដុល្លារទេគាត់មាននៅក្នុងដែលអ្វីដែលគាត់រកបានតាមរបបកសិកម្មអ្វីដែលគាត់ធ្វើបានអញ្ចឹងគាត់មកដណ្ដឹងកូនយឺឿនបាទដល់ហើយមានកំឡោះនៅក្នុងភូមិផ្សេងនៅប្រទេសផ្សេងគេមកគេថាមកឲ្យខ្ញុំមកពីប្រទេសនេះខ្ញុំឲ្យ5000ឬ10000មកប៉ុតកំឡោះមួយទៀតមកពីប្រទេសផ្សេងមួយទៀតអស់សាក់មកខ្ញុំឲ្យ20000 30000ណាណោះសាក់ឲ្យខ្ញុំសិនមកខ្ញុំខ្លាចជាស្វាមីនោះខ្ញុំនឹងភូតផ្ទះធំឲ្យខ្ញុំនឹងធ្វើអីផាឲ្យ4 10នាក់មួយណាក៏មកទិះសាក់ចឹងដែរណានឹងឲ្យកំឡោះក្នុងភូមិនឹងមានតែ2000ឯងលុយជាក់ស្ដែងចឹងខ្ញុំសួរទៅបងប្អូនក្នុងភូមិយើងតើយើងមានកូនកំមុំយើងឲ្យដើរគេសាក់ឲ្យខ្លាចដូចជាប្រពន្ធគេសិនឬក៏យកលុយពីកំឡោះដែរឲ្យជាក់ស្ដែងទៅស្ដីតដឹង2000នឹងយកមួយណាឲ្យ2000ឲ្យមួយណាឲ្យណាចាំបាច់ស្ដាប់ទេឲ្យ2000ហ្នឹងឲ្យអ្នកភូមិហ្នឹងបាទអញ្ចឹងសូមបើតាគ្រប់គ្រងឲ្យអ្នកភូមិអាហ្នឹងវាជាក់ស្ដែងមែនទេបាទអញ្ចឹងជាក់ដែងមួយមើលបាទណែសូមទោសអ្នកប្អូននិស្សិតដែរបាទនិស្សិតដែរ
បាទខ្ញុំធ្លាប់រៀនពីពីនិស្សិតមកបាទវាជាដូនមួយរបស់និស្សិតបាទអញ្ចឹងគាត់ចង់សួរអញ្ចឹងហើយអាឲ្យឲ្យសាក់សិនសាក់សិននេះយើងយកកូនក្មុំយើងឲ្យសាក់សិនមិនកើតក៏គេលោវាអត់សមអីបាទហើយលោកបងថាចាំឈ្នះសិនណាសិនហ្នឹងវាពិបាកអូនតិចណាបងណាអស្ចារ្យណែសុំសុំទៅអង្គុយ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 បាទអង្គុយបាទសុំឆ្លើយអានេះជារឿងនយោបាយមិនមែនរឿងកូនត្រឡោះកូនក្មុំទេបាទសាក់សិនវាត្រូវហើយណាយសាក់សិនថាឲ្យឈ្នះសិនមកឲ្យឈ្នះសិនមកបាទបាទអូនសម្លាក់ក្មុំមើលឡើងបាទចាំបាច់គ្រាន់តែឡើងសុំគេមានយោបល់ចាំបាច់ជ្រើសរើសចាស់មេអឺខ្ញុំក៏សម្គាល់ឃើញមួយលោកពូត្រង់លោកពូថានឹងចាំបាច់ក៏ពួកនយោជិកដើម្បីយកប្រាក់ខែកម្មករអញ្ចឹងបើសិនជាយើងធ្វើអញ្ចឹងនឹងធ្វើឲ្យពួកគាត់លែងនៅស្រុកខ្មែរយើងអីអញ្ចឹងកម្មករនឹងអត់ការងារធ្វើកាន់តែច្រើនហើយលោកគ្រូយល់ថាម៉េចវិញចំពោះបញ្ហានេះដែរបាទណាសត្វមិនយល់នឹងអស់ជាថាបតៃមកភ្ញាច់ណាច់មកភ្ញាច់យើងត្មងគឺមិនមែនចាំបាច់កោតកែទេយើងគៀបពីតកែដើម្បីយកលុយនេះមកឲ្យកម្មកកម្មការនីឥឡូវយើងកុំនិយាយអាហ្នឹងណាពីវិញនិយាយអត់ចាញ់ហើយមិនចាញ់ទេឲ្យខ្ញុំសាក់សិនឈ្នះសិនខ្ញុំនិយាយចាញ់ចំណុចមួយទៀតចំណុចសំខាន់សំខាន់ដែលរដ្ឋាភិបាលមិនអើពើអូយនិយាយចង់យំអាណិតណាស់វិស័យសុខាភិបាលតែបងនឹងបើខ្ញុំឈ្នះខ្ញុំទៅនឹងផ្សព្វផ្សាយគណៈបាយើងគោលការណ៍របស់យើងប្រជាពលរដ្ឋណាដែលឈឺគឺមិនយកប្រាក់តល់តែសោះអូបាទមិនយកប្រាក់តល់តែសោះឈឺថ្មិញក៏ដោយហើមភ្នែកក៏ដោយបែកមាត់ដេមិនគិតលុយឈឺពោះតិចតួចព្រេងកាឡាទៅដល់ផ្ទះពេញក្លាសញ្ញារូបរឹសដងបាទនោះនោះទៀតអាចជំរាបរឹសដងបាទជំរាបថាជួយព្យាបាលឲ្យអត់គិតថ្លៃបាទមានតាមយ៉ាងហ្នឹងចេញចេញគេក្មួយក៏អាចជំរាបសួរលោកពូម្ដងទៀតបាទបាទបាទតកតងទៅនឹងរឿងវិស័យសុខាភិបាលព្យាបាលអត់គិតប្រាក់ហ្នឹងបើតាមប្រទេសនៅក្នុងកំពុងអភិវឌ្ឍគឺអត់មានការព្យាបាលណាដែលអត់មានការយកប្រាក់នោះទេត្រូវហើយខ្ញុំបាទហើយគឺឃើញថាសម្រាប់រាជរដ្ឋាភិបាលកម្ពុជាបើយើងរងថ្ងៃក៏យកចិត្តទុកដាក់ដែរតកតងមួយបញ្ហាហ្នឹងថាចំពោះប្រជាជនគាត់ព្យាបាលទៅលើរឿងថវិកាប្រជាជនក្រីក្រហ្នឹងដែលឡែកខ្ញុំមានលោកយាយខ្ញុំមួយណាគាត់ឈឺហើយគាត់បានទៅព្យាបាលនៅមន្ទីរពេទ្យមួយហ្នឹងគឺអត់មានបងថវិកាទេមន្ទីរពេទ្យសម្ដេចឪបាទគាត់បានជួយព្យាបាលអត់មានបងថវិកាអស់មួយរៀលទេហើយចុះចំពោះនៅលពូហ្នឹងបានតែឮតែនិយាយដូចមានសកម្មភាពបែបណាដែរលពូអាចជួយជំរាបបានទេបាទចាបាទអរគុណច្រើនបាទឡើងមកទៀតភ្ញាច់ភ្ញាច់ទៀតភ្ញាច់ទៀតគោលការណ៍របស់គណៈបកប្រឆាំងយើងខ្ញុំនេះគឺមានគោលការណ៍ត្រឹមត្រូវណាបើសិនជាខ្ញុំឈ្នះចាំពាក្យឲ្យច្បាស់កុំឲ្យខ្ញុំនិយាយពាក្យដដែលបើសិនជាខ្ញុំឈ្នះឈ្នះបើសិនកងតែចាំសាកមើលសិនទៅបើខ្ញុំជាឈ្នះបើសិនឈ្នះនោះបងប្អូនប្រជាពលរដ្ឋណាដែលឈឺខ្ញុំនិយាយតែឈឺមិនបង់ប្រាក់ឧទាហរណ៍ឈឺពោះចុកពោះរៀនរស់តិចតួចបាច់យកលុយចឹងគេចាំបាច់ទៅហូបពេទ្យទៅអីគេសុំមានយោបល់ដើដួលបាទសុំសុំសុំអង្គុយសិនសុំអង្គុយសិនបាទនេះសុំមានយោបល់ហ្មងមិនអង្គុយស្ដាប់យូរទៅដូចនេះបាក់ពួកចេះក៏លោកមានប្រសាសន៍មិញថាបើសិនជាជាប់លោកជួយប្រជាពលរដ្ឋណាឈឺស្កាត់អីទៅព្យាបាលអត់យកលុយក៏ប៉ុន្តែបើតាមខ្ញុំស្ដាប់មើលទៅក្នុងភូមិរបស់ខ្ញុំនេះគឺមានថវិកាកញ្ចប់សម្រាប់បងប្អូនណាចាស់ជរាដែលកូនមិនបាននៅចិត្តអីគាត់ទុកសម្រាប់មកជួយព្យាបាលហើយទីមួយទៀតបើបងប្អូនណាគ្មានដូចថាមធ្យោបាយដឹកជញ្ជូនដូចថាមានជំងឺអីទៅដល់ពេទ្យអីគាត់មានជាលមកមានជាអាទិសេះណាមានអាទិសគោមានអីកំផ្លែជូនទៅដល់អានេះណែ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 មកទីពេទ្យទៅហើយបាទហើយចឹងដល់មកព្យាបាលអត់យល់លុយខ្ញុំដូចមិនយល់អូយមិនយល់ទៅតែសោះបាទសូមអស់យោបល់បាទបាទត្រឹមទៅអាគេមានអស់ហើយឯងនេះសិតដែរនេះសិតដែរនេះសិតបញ្ញវន្តកម្រិតខ្ពស់បាទ
ខ្ពស់បាទខ្ពស់អសរបាទពុកអពុកនិស្សិតបាទហើយខ្ញុំនេះឲ្យបញ្ញវន្តខ្ពស់បាទបញ្ញវន្តអីបាទខ្ញុំជម្រាបឲ្យគោលការណ៍នយោបាយគណៈបព្វប្រឆាំងខ្ញុំនេះគឺសូមជម្រាបថានេះលុយថាវិការកញ្ចប់ខ្ញុំមកដឹងទេខ្ញុំមកដឹងទេខ្ញុំដឹងតែព្យាបាលគឺខ្ញុំអត់យកលុយខ្ញុំប្រាប់ឲ្យតាចំណុចរសើបគឺឈឺពោះតិចតួចអត់យកលុយទេដើរដួលទិញថ្នាំលេបជាអីហ្នឹងដើរដួលណាដើរដួលអត់យកលុយទេកើតបោសខ្នៅស្អីកិឆិលអីគេថាធនីអត់យកលុយអត់យកលុយចេះទឹកបានបានជើងតទៀតណាឬដងបាទដោយលោកប្រធានខ្ញុំនិយាយមិញហើយព្យាបាលការព្យាបាលសូមប្រាប់សូមជម្រាបថាអាចអង្គុយនៅក្រែអានៀបឲ្យឬដងនោះធ្លាក់ចំក្រុមអាចហៅមន់មកចឹកយកបានចឹកចឹកហើយមួយទៀតក្រែងនោះចង់ថាចង់និយាយថាឲ្យវាជាឆាប់ទៀតរលូនជារលូនបាទចូលក្នុងបន្ទប់ហើយមួយតែ500លុយខ្មែរញាត់កកូតហើយឈួលទុះពឹងដាច់ប៉ាត់ចាំខាងនំកើតនាំគ្នាទៅដុតថាវហ្នឹងទៅខែណាបាក់ប្រឆាំងយើងមានគោលការណ៍ត្រឹមត្រូវណាអូនឹងគឺអត់យកលុយចំណុចដឹងតែបើដួលម៉ូតូអាយ៉ាស់មុខអាយ៉ាស់មាត់ដែរទៅឲ្យលុយគេទៅគេមិនភ្លើណាគេអស់ឆ្នាំគេណាដដែលឆ្នាំគេគេទិញឆ្នាំពីណាមកផលិតបានខ្ញុំមិនអត់យកលុយខ្ញុំនិយាយអត់យកលុយអាចំណុចនឹងតើនឹងនិយាយជន់តែកែងខ្លួនឯងតែបាត់តែញាច់ញាច់ទៅឈឺក្បាលមកផ្លែតបាត់ដល់ពេទ្យមកទៅវិញទៅ